ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI គណៈបកប្រជាជនកម្ពុជាបានសម្រេចថានឹងដាក់ពាក្យប្តឹងគណៈបកសង្គ្រោះជាតិឲ្យបានមុនពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ប្រសិនបើបកប្រឆាំងមួយនេះនៅតែរឹងទទឹងមិនព្រមបដូឬក៏លុបពាក្យស្លោករបស់ខ្លួនទេនោះពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរារាសរបស់គណៈបកសង្គ្រោះជាតិបានបង្កជាសង្គ្រាមបកការប្រមាណ 15 ដំក្រុមមេធាវីរបស់គណៈបកប្រជាជនកម្ពុជាកំពុងតែត្រៀមពិនិត្យមើលសំណុំរឿងដោយផ្អែកទៅលើអង្គហេតុនិងអង្គច្បាប់ដើម្បីដាក់ពាក្យប្តឹងគណៈបកប្រឆាំងហើយបើតាមអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបណ្ដឹងនេះគឺត្រូវតែធ្វើឲ្យបានមុនពេលបោះឆ្នោតឃុំសង្កាត់នៅពាក់កណ្ដាលឆ្នាំនេះបើប្តឹងក្រោយពីនេះគឺវាគ្មានន័យទេចំពោះគណៈបកគ្រប់គ្រងរដ្ឋាភិបាលនិងលោកសុកអេសានយល់ឃើញថាពាក្យស្លោកដូមេឃុ
ដែលមានចំពោះមន្ត្រីរាជការសាធារណៈគឺជាការរំលោភច្បាប់ត្បិតតួនាទីមេឃុំចៅសង្កាត់គឺធ្វើការបំរើប្រជាជនជាទូទៅមិនប្រកាន់គណៈបកនយោបាយណានោះទេដូច្នេះគណៈបកប្រជាជនកម្ពុជានឹងប្តឹងឡើងតុលាការឲ្យផ្ដូរឬឲ្យលុបពាក្យសោកនេះចេញ ចំណែកការដែលអាចឈានទៅដល់ការរំលាយគណៈបកណាមួយនោះលោកសុកអេសានថាទុកសមត្ថកិច្ចនេះឲ្យតុលាការសម្រេចចុះក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រឆាំងបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយរួចស្រេចទៅហើយថាមិនព្រមផ្លាស់ប្តូរពាក្យស្លោកនោះទេឬបដិសេធមិនព្រមផ្លាស់ប្តូរសារនយោបាយរបស់ខ្លួនឡើយមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិយល់ឃើញទេថានេះគ្រាន់តែជាពាក្យស្លោកមិនមែនជាគោលនយោបាយទេពាក្យនេះគ្ម
ដែលចុះហត្ថលេខាដោយមេឃុំចៅសង្កាត់សម្ដែងការមិនពេញចិត្តចំពោះពាក្យស្លោករបស់គណៈបកប្រឆាំងតាមលោកសុកអេសានសារលិខិតថ្កោលទោសជាច្រើនបានធ្លាក់មកជាបន្តបន្ទាប់ដែរដែលចុះហត្ថលេខាដោយមេឃុំចៅសង្កាត់សម្ដែងការមិនពេញចិត្តចំពោះពាក្យស្លោករបស់គណៈបកប្រឆាំងតាមលោកសុកអេសានសារលិខិតថ្កោលទោសទាំងនោះអាចមានច្រើនជាង 300 អ្នកទៅទៀតហើយនឹងនៅតែបន្តធ្លាក់មកជាបន្តបន្តថែមទៀតក៏ប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចអះអាងថានេះមិនមែនជាការបញ្ជាពីគណៈបកនោះទេគឺជាការសម្ដែងឆន្ទៈផ្ទាល់ខ្លួននិងបានផ្សព្វផ្សាយតាមប្រព័ន្ធបណ្ដាញសង្គមដែរថាកុំយកមេឃុំប្រូមកផ្ដូរមេឃុំពេទ្យក៏ប៉ុន្តែគណៈបកប្រជាជនកម្ពុជាបានបដិសេធថាពុំមែនជាគោលការណ៍ណែនាំរបស់គណៈបកកណ្ដាលឡើយតែអ្នកគ្រប់គ្រងរបស់បកអាចយកទៅប្រើប
ដែលបានធ្វើឡើងបន្ទាប់ពីលោកកឹមសុខធ្លុយមាត់ចោទប្រកាន់រដ្ឋបាលថាជាអ្នកនៅពីក្រោយការបាញ់សម្លាប់លោកបណ្ឌិតកែមលីលោកកឹមសុខរងការចោទប្រកាន់ពាក់ព័ន្ធនឹងបទល្មើសចំនួន 2 គឺបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាតិនិងបទបរិហាកេរ្តិ៍ជាសាធារណៈលោកត្រូវបានតុលាការសម្រេចឃុំខ្លួនបណ្ដោះអាសន្នកាលពីថ្ងៃទី 7 ខែកុម្ភៈកន្លងទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅថ្ងៃទី 10 ខែមីនានេះបាននឹងកំពុងតែរៀបចំសន្និសីទបើកចំហរយៈពេល 1 ថ្ងៃដើម្បីឲ្យគណៈបកនយោបាយទាំងអស់ដែលបានចុះបញ្ជីបេក្ខជនសម្រាប់ការបោះឆ្នោតក្នុងប្រឹក្សាឃុំសង្កាត់តវ៉ានឹងលើកឡើងពីកង្វល់របស់ខ្លួនក៏ជួបបញ្ជាក់ថារហូតមកដល់ពេលនេះមានបេក្ខជនប្រមាណ 6000នាក់ដែលត្រូវបានទទួលស្គាល់ជាបណ្ដោះអាសន្នសម្រាប់ការបោះឆ្នោតបេក្ខជន
ប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលមានបេក្ខជនគ្រប់ឃុំសង្កាត់ទាំងអស់បន្ទាប់មកគឺគណៈបកហ៊ុនស៊ិនប៉ិចនិងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកដែលមានបេក្ខជនតិចជាងគេគឺគណៈបកអំណាចខ្មែរនិងគណៈបកជនជាតិដើមប្រជាធិបតេយ្យកម្ពុជាបញ្ហាដែលគណៈបកជួបប្រទេសគឺជាបញ្ហាឯកសារនិងបញ្ហាពេលវេលាសូមស្ដាប់ប្រសាសន៍លោកហងពុធាអ្នកនាំពាក្យកជបដែលជាការរៀបចំជូនដោយសុនមេសា ប្រទេសទាំងនោះផលិតស្រូវលើសពីតម្រូវការដែរ បានរួមចំណែកនៅក្នុងការអនុវត្តនយោបាយឆ្នះឆ្នះទៅសិក្សាអំពីមយ្យមាអំពីបទពិសោធន៍នៅទីនោះហើយតាមរយៈនោះយើងក៏អាចប្រឹក្សាយោបល់ទាក់ទងជាមួយនឹងថារបៀបរកសន្តិភាពដើម្បីបញ្ចប់ចំនួនបដាប្រវត្តិតើគួរធ្វើរបៀបម៉េចយើងគ្រាន់តែអាចប្រើនៅបទពិសោធន៍របស់យើងក៏ប៉ុន្តែបទពិសោធន៍របស់យើងមិន ລະບົບគ្រប់គ្រងដើម្បីយកទៅអនុវត្តនៅមីយ៉ាន់ម៉ានោះទេយើងធ្លាប់បានផ្ដល់នៅបទពិសោធន៍នេះជូនចំពោះប្រទេសនេប៉ាល់តាក់ទងនឹងបញ្ហាបទចម្បាញ់នឹងការរំសាយនឹងការគ្រប់គ្រងកម្លាំងប្រវត្តិបន្តពីមានការបោះឆ្នោតកម្ពុជាមានបទពិសោធន៍សម្បូរបែបហើយអាចថាចាត់ទុកថាជាបទពិសោធន៍ដ៏ល្អដែលប្រទេសពីប្រទេសមួយដែលមានតំបន់ត្រួតត្រាច្រើន មានកម្លាំងប្រវត្តិច្រើនទៅជាប្រទេសមួយដែលមានតំបន់ត្រួតត្រាតែមួយនេះហើយជារឿងអច្ឆរិយៈរបស់ប្រជាណាចក្រកម្ពុជាដែលនៅលើពិភពលោកនេះមិនទាន់មានច្រើនទេនៅស្ថានភាពបែបនេះ
ប្រធានបទអានដើម្បីភាពសុខដុមនៃជីវិតនេះគឺជាលើកទី2ហើយដែលក្រសួងអប់រំរៀបចំទិវានេះក្នុងគោលដៅជំរុញឲ្យប្រជាជនកម្ពុជាចាប់យកសេចក្តីស្រឡាញ់ការអានបន្ថែមទៀតបើតាមក្រសួងអប់រំយុវជននិងកីឡារដ្ឋាភិបាលអង្គការសង្គមស៊ីវិលនិងស្ថាប័នពាក់ព័ន្ធកំពុងតែសហការគ្នាស្ដារទម្លាប់ការអាននៅកម្ពុជាឡើងវិញតាមរយៈមធ្យោបាយផ្សេងៗហើយក្នុងនោះការប្រារព្ធទិវាជាតិអានក៏ជាមធ្យោបាយមួយដែរជំរុញការប្រារព្ធទិវាជាតិអ
ក្រសួងការបរទេសនិងសហគមន៍នៅប្រទេសថៃសុកនេះតុលាការធម្មនុញ្ញកូរ៉េខាងត្បូងបានគាំទ្រលើកបទចោទប្រកាន់ប្រឆាំងនឹងលោកស្រីផាក់គុនហេដោយបានបណ្តេញលោកស្រីចេញពីតំណែងប្រធានថ្មីនៅក្នុងសំណុំរឿងអាស្រូវពុករលួយបើតាមទីភ្នាក់ងារសារព័ត៌មានយន្តហាប់លោកស្រីផាក់បានក្លាយជាប្រមុខរដ្ឋដំបូងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រកូរ៉េដែលត្រូវបានទម្លាក់ចេញពីតំណែងនៅក្នុងពេលកំពុងកាន់តួនាទីសូមបញ្ជាក់ថាលោកស
លោកដៃចូលទៅក្នុងកិច្ចការរដ្ឋនិងប្រាអំណាចប្រធានាធិបតីដារៃអង្គីប្រាក់ពីបណ្ដាក្រុមហ៊ុនធំៗនៅកូរ៉េខាងត្បូង កាលពីថ្ងៃប្រហ័សទី9ខែមិនិនាម្សិលមិញអ្នកនាំពាក្យក្រសួងការបរទេសចិនបានប្រកាសឲ្យដឹងថាអញ្ញាធិជននៅតាមខេត្តជាប់នឹងព្រំដែនភូមាបានជួយទទួលប្រជាជនភូមាប្រមាណជា 20,000នាក់ជនភៀសខ្លួនភូមាទាំងនោះបានរត់គេចពីភូមាក្រោយហេតុការណ៍ផ្ទុះប្រយុទ្ធគ្នារវាងទាហានភូមានិងក្រុមឧទ្ទាមជនជាតិភាគតិចនាប្រមាណថ្ងៃចុងក្រោយនេះមកពិសីជូនព័ត៌មាន លោកកេងស្វាងអ្នកនាំពាក្យក្រសួងការបរទេសចិនបានបញ្ជាក់ថាចាប់តាំងពីចាប់ផ្ដើមមានការផ្ទុះឡើងវិញនៅការប្រយុទ្ធគ្នាក្នុងខេត្តភៀសខាងជើងរវាងកងទ័ពភូមានិងក្រុមឧទ្ទាមជនជាតិភាគតិចយ៉ាងហោចណាស់មានប្រជាជនភូមាចំនួន 20,000នាក់ដែលបានរត់គេចខ្លួនចូលមកក្នុងទឹកដីចិនមន្ត្រីចិនរូបនេះបានបន្តថាដោយមានការអនុញ្ញាតអាសូរអាជ្ញាធរចិនបានរៀបចំគ្រប់យ៉ាងទៅតាមលទ្ធភាពដើម្បីទទួលជនភៀសខ្លួនភូមាទាំងនោ
ពីលក្ខខណ្ឌទទួលព្រមទាំងស្ថានភាពរបស់ជនភៀសខ្លួនទាំងនោះទេតែក្រសួងការបរទេសចិនបានអំពាវនាវឲ្យភាគីទាំងសងខាងទីរដ្ឋាភិបាលភូមិមានក្រមឧទ្យមធ្វើការទម្លាក់អាវុធបណ្ដោះអាសន្នហើយចរចាគ្នាដោយសន្តិវិធីដើម្បីធានាសន្តិសុខដល់តំបន់ព្រំដែនឡើងវិញជាការពិត ពីថ្ងៃចុងក្រោយនេះការប្រយុទ្ធបានផ្ទុះឡើងវិញនៅតំបន់កូកាំងភាគខាងជើងបង្អស់នៃរដ្ឋសានរបស់ភូមិហើយដែលមានព្រំប្រទល់ជាប់ជាមួយខេត្តយូណានរបស់ចិនការបាញ់ប្លង់ដាក់គ្នារវាងកងឧទ្យាននិងទីហ៊ានភូមិពីថ្ងៃកន្លងមកនេះបានប្រឡាយជីវិតមនុស្សយ៉ាងហោចណាស់ប្រមាណជា30នាក់អាជ្ញាធរចិនបានបញ្ជាក់ថាមានប្រជាជនចិនម្នាក់បានរងរបួសដោយសារគ្រាប់ផ្លាតពីខាងភូមិសូមបញ្ជាក់ថាតំបន់កូកាំងនៃរដ្ឋសាននេះគ
ដោយសារតែសង្គ្រាមនេះតំបន់នេះក៏សម្បូរទៅដោយជនជាតិភេតតិចដែលមានដើមកំណើតចិនដែររងម្ដងពេលនេះគេនៅមិនទាន់បានទទួលប្រតិកម្មអ្វីទាំងអស់ពីលោកស្រីអ៊ុងសានស៊ូជីឬក៏មន្ត្រីរដ្ឋាភិបាលភូមិភ្សេងទៀតតេតិនទៅនឹងការផ្ទុះអំពើហិង្សានេះទេចាប់តាំងពីឆ្នាំ1948មកជនជាតិភេតតិចភូមិបានតស៊ូរើបម្រាស់ទាមទារឲ្យអំណាចកណ្ដាលប្រគល់អភ័យឯកសិទ្ធិឲ្យខ្លួនឲ្យបានច្រើនលោកស្រីអ៊ុង
ហ៊ុនសែនបានប្រកាសថាលោកនឹងចូលរួមក្នុងការបង្រួបបង្រួមជាតិភូមិមានុកំពុងត្រូវបានគេមើលឃើញថាលោកស្រីមិនអាចធ្វើអ្វីបានជាដុំកំភួនទេដោយសារតែអំណាចយោធាភូមិមានទាំងស្រុងនៅតែមានឥទ្ធិពលខ្លាំងផ្ទុយទៅវិញប្រមាណខែចុងក្រោយនេះអង្គភិបាលហ៊ុនសែនការប្រជុំមុខដាក់គ្នារវាងក្រុមឧទាមនិងទីហ៊ុនភូមិមានបានរើឡើងវិញកាន់តែច្រើន នៃជារំតាជប៉ុនស៊ីនហ្សូអាបេនឹងធ្វើទស្សនកិច្ចនៅទីក្រុងប្រឹក្សាប្រទេសបែលហ្សិកនៅថ្ងៃទី21ខែមិនិនាខាងមុខនេះដើម្បីចរចាកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយអឺរ៉ុបលោកយ៉ាងក្លូចាងកឺប្រធានគណៈកម្មការអឺរ៉ុបបានគូបញ្ជាក់នៅថ្ងៃសុក្រនេះថាអឺរ៉ុបនឹងប្រឹងប្រែងឲ្យអស់ពីលទ្ធភាពដើម្បីសម្រេចកិច្ចព្រមព្រៀងនេះជាមួយជប៉ុនឲ្យបាននៅក្នុងឆ្នាំ2017នេះ អាមេរិកនឹងឈានទៅសម្រេចបាននៅគោលដៅនៃកិច្ចព្រមព្រៀងអាកាសធាតុរបស់ខ្លួននេះបើតាមអ្វីដែលប្រេសិតពិសេសអង្គការសហប្រជាជាតិស្ដីពីអាកាសធាតុប្រកាសនៅក្នុងទីក្រុងប៉ារីកាលពីម្សិលមិញបើតាមប្រេសិតពិសេសស្ដីពីអាកាសធាតុលោកមៃឃែលប៊្លូមបឺកអាមេរិកឥឡូវនេះសម្រេចបាន 60%រួចទៅហើយនៃគោលដៅកិច្ចព្រមព្រៀងអាកាសធាតុខប 21នឹងថ្លែងឯកជនបរដ្ឋអាមេរិកដែលឥឡូវនេះយល់កាន់តែច្បាស់ពីការប្រែប្រួលអាកាសធាតុនិងផ្នែកឯកជនដែលបានពួតដៃគ្នាបិទទ្វាររោងចក្រថាមពលធ្យូងថ្មតាមដានអត្រាបញ្ចេញធាតុពុលទៅក្នុងបរិយាកាសហើយព្យាយាមកាត់បន្ថយវាឲ្យបានតិចបំផុតតាមដែលអាចធ្វើទៅបាន នៅពេលថ្ងៃក្រោយចេញផ្សាយឯកសារសម្ងាត់របស់ទីភ្នាក់ងារចារកម្មអាមេរិកសេអ៊ីអាលោកជូលៀនអាសង់ស្ថាបនិករបស់វេបសាយវីគីលីកបានចេញមុខរិះគន់ទីភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់អាមេរិកសេអ៊ីអាថាអសមត្ថភាពដែលនាំទៅបំផ្លិចបំផ្លាញអ្នកដទៃស្ថាបនិករបស់វីគីលីកអះអាងថានឹងធ្វើការជាមួយក្រុមហ៊ុនបច្ចេកវិទ្យាដើម្បីជួសជុលកែតម្រូវលែងឲ្យសេអ៊ីអាអាចជ្រៀតចូលទៅក្នុងជ្រៀតចូលទៅលួចស្ដាប់យកការបាន
ដែលបានបង្កឲ្យមានការបំផ្លិចបំផ្លាញដល់ធំធេងនៅក្នុងសន្និសីទកាហ្វេតាមវីដេអូដែលលោកធ្វើតាំងពីស្ថានទូតអេក្វាទ័រនៅទីក្រុងឡុង លោក Julian Assange ស្ថាបនិករបស់វេបសាយវីគីលីកបានរិះគន់ចារកិច្ចអាមេរិកថាបានធ្វើកំហុសដ៏ធ្ងន់ធ្ងរមួយ ដែលបានផលិតកសាងនូវអាវុធពលមានវិជ្ជាដ៏ពឹកពល ក៏ប៉ុន្តែផ្ទុយទៅវិញបានរក្សាទុកមាននៅកន្លែងប្រមុខដុំតែមួយ ការនេះគ្រោះថ្នាក់ខ្លាំងណាស់ជាពិសេសនៅពេលដែលកម្មវិធីបង្កើតឡើងដោយCIA អាចធ្លាក់ទៅក្នុងដៃរបស់អគតជនគេមិនអាចគ្រប់គ្រងអាវុធពលមានវិជ្ជាបានទាំងសងទេប្រសិនបើអ្នកបង្កើតវាឡើងនៅថ្ងៃណាមួយអ្នកនឹងបាត់វាពីក្នុងដៃនេះបើតាមស្ថាបនិករបស់វីគីលីកវេបសាយដែលជំនាញខាងទំនាយការសម្ងាត់របស់រដ្ឋាភិបាលអាមេរិកនៅថ្ងៃអង្គារវេបសាយវីគីលីកបានបោះពុម្ពផ្សាយឯកសារប្រមាណ9000ឯកសារដែលបង្ហាញថា CIA បានបង្កើតកម្មវិធីជាង1000កម្មវិធីដូចជាកម្មវិធី malware, virus ហើយនិងកម្មវិធីផ្សេងទៀតដែលអាចបញ្ជារថយន្តឬក៏ប្រែខ្លាយសម្ភារៈអេឡិចត្រូនិកឲ្យទៅជាម៉ាស៊ីនលួចថតចូលស្ដាប់សម្លេងសន្ទនារបស់អ្នកប្រើប្រាស់កម្មវិធីទូរស័ព្ទ iPhone ទូរស័ព្ទប្រើប្រព័ន្ធ Android, Microsoft ឬសូម្បីតែ ទូរស័ព្ទអឯកសារច្រើនអណៃពីចៅអ៊ីនធឺណិតដែលបានចូលលួចយកទិន្នន័យដោយសារតែការធ្វេសប្រហែសរបស់ CIA ក៏ប៉ុន្តែស្ថាប័នវីគីលីកបានសម្រេចចុះផ្សាយឯកសារតែមួយផ្នែកទៅប៉ុណ្ណោះដោយសារតែសារៈសំខាន់របស់វាពលគឺឯកសារមួយចំនួនផ្សេងទៀតនៅមានលេខកូដនៅឡើយដែលចៅអ៊ីនធឺណិតឬក៏អូកូដជនអាចលួចយកទៅប្រើប្រាស់បន្តដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួន នៅថ្ងៃប្រហមម្សិលមិញលោកជូលៀនអាសាញបានអះអាងថាលោកនឹងសហការធ្វើការជាមួយនឹងក្រុមហ៊ុនផលិតគ្រឿងអេឡិចត្រូនិកដើម្បីរកវិធីទប់ទល់ទៅនឹងកម្មវិធីលុបស្ដាប់របស់ CIA បន្ទាប់ពីដោះស្រាយបញ្ហាចប់សព្វគ្រប់ពលគឺបន្ទាប់ពីរកគន្លឹះឈប់ឲ្យមានកម្មវិធីលុបស្ដាប់ដែលបង្កើតឡើងដោយ CIA រួចហើយវេបសាយវិគីលីកសន្យានឹងចុះផ្សាយឯកសារដទៃទៀតដែលនឹងលំអិតពីប្រតិបត្តិការចូលរួចស្ដាប់របស់ទីភ្នាក់ងារស៊ើប
Vichubarang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianu ning Kampong Cham 94.5 MHz. Pray much the Mitrei, Totani Kuchinati Pritika Kampuchia Pracham Tangai, Dal Ninkim Umrajana, Som Chun Secretary Kampi, Ti Vichit Amman,
ជាចំណុចចាប់ផ្ដើមដ៏ល្អដើម្បីជំរុញការអានប៉ុន្តែនៅមិនទាន់គ្រប់គ្រាន់នៅក្នុងនាទីទស្សនកិច្ចការកម្ពុជាខ្ញុំសុផលនឹងចូលខ្លួនមកឆ្លើយនឹងសន្និសីទតើបុរដ្ឋខ្មែរមានអត្រាមហារីកថ្លើមខ្ពស់បណ្ដាលមកពីទទួលទានគ្រឿងស្រវឹងច្រើនឬបន្តមកទៀតគឺជានាទីទស្សនកិច្ចការពិភពលោករបស់កៅឆាយ៉ាស្ដីពីចំនួនរុស្ស៊ីអ៊ុយក្រែនឡើងដល់តុលាការយុទ្ធធម៌អន្តរជាតិចំណុចនាទីទស្សនកិច្ចព័ត៌មានន
ជាតិអំណាចនឹងឈានចូលមកដល់នៅថ្ងៃទី11ខែមិនិនាស្អែកនេះហើយអ្នកធ្វើការពាក់ព័ន្ធនឹងការអានបានចាត់ទុកទិវាជាតិអំណាចនេះថាជាចំណុចចាប់ផ្ដើមដ៏ល្អដើម្បីជំរុញការអានប៉ុន្តែបើចង់ឲ្យការអានកម្ពុជារីកដុះដាលលឿនជាងនេះរីករដ្ឋាភិបាលកម្ពុជាក៏ដាក់ចេញនូវគោលនយោបាយជាក់លាក់តាក់ទងទៅនឹងការអានធ្វើយ៉ាងណាជំរុញឲ្យទាំងសិស្សទាំងគ្រូនៅតាមសាលារៀនអានឲ្យបានកាន់តែច្រើនប៉ុន្តែក្រសួងអប់រំយុវជននិ
ខ្ញុំស្ដាប់សេចក្ដីរាយការណ៍របស់ញៀនខ្ញុំដូចតទៅសម្រាប់ខ្ញុំការអានឬក៏ទំនប់នៃការអានរបស់ជីវរដ្ឋខ្មែរវាមានការកើនឡើងការកើនឡើងដោយខ្ញុំផ្អែកទៅលើវេសភើសម្រាប់អានហើយនិងប្រព័ន្ធផ្សេងៗសម្រាប់អនុញ្ញាតទៅមនុស្សអានហ្នឹងក៏វាមានការកើនឡើងដែរដែលឡែកសភើបើសិនជាយើង មើលទៅក្នុងសង្គមយើងបច្ចុប្បន្នដូចដែលអាចហៅសភើបានហ្នឹងក៏វាថាវាស្រួលជាងមុនហើយក៏វាច្រើនជាងមុនដែរដែលយើងឃើញសម័យមុនៗការស្វែងរកសភើអានហ្នឹងគឺជារឿងលំបាកតែវាមាននៅតែទីក្រុងវាមាននៅតែទីប្រជុំជននៃយ៉ាងប៉ុន្តែឥឡូវយើងទៅដល់តំបន់ឆ្ងាយទៅដល់ក្រៅតែពីការគ្រប់គ្រងបរដ្ឋាភិបាលនឹងមានការគ្រប់គ្រងរបស់នៃសង្គមស៊ីវិលអីយ៉ាងហ្នឹងដែលឡាយរឿងសភើ ហើយទន្ទឹមនឹងក៏វាមានការជំរុញនឹងមានការអានដែរហើយរឿងមួយទៀតដែលមធ្យោបាយជំរុញនឹងការអាននឹងមានការកើនឡើងដែរគឺយើងឃើញប្រព័ន្ធទូរស័ព្ទបាទប្រព័ន្ធទូរស័ព្ទស្មាតហ្វូននឹងអ្នកណាក៏ប្រើបានដែរទាំងសិស្សសាលាទាំងកម្មករោងចក្រអ្នកដែលអាច access internet បានតាមស្មាតហ្វូននឹងគឺគាត់អាចអានបាននេះគឺជាការយល់ឃើញរបស់លោកខុតសុខឿននិពន្ធនាយកគម្រោងប្រឡំលោកសបាយរបស់ក្រុមហ៊ុនសបាយប៉ុន្តែផ្ទុយពីលោកខុតសុខឿនលោកគឹម ចំណាអ្នកនិពន្ធចាស់ភាសានឹងជានាយកគ្រឹះស្ថានបោះពំផ្សាយមាញ់បុកមិនយល់ដូចនេះទេលោកកឹមចនាអត់ទៅវិវត្តមែនមិនតែគាត់ថាយើងឃើញរូបភាពវិវត្តហ្នឹងវាមើលនៅក្នុងទីក្រុងយើងឃើញថាហាក់ដូចជាលឿនមិនតែយើងនិយាយពីទីតាំងប្រទេសតាមទីតាំងខេត្តតាមទីជនបទហើយយើងឃើញថាហាក់ដូចជាលឿនទឹកជួយនៅក្នុងទីក្រុង ខាងក្រៅដែលមានអ្នករៀនសូត្រច្រើនបន្តែបើនិយាយជារួមខ្ញុំគិតថាយើងនៅយើងនៅយើងតែឡើយលោកសេរីមុនីស្ថាបនិកបណ្ណាល័យចល័តការអានមានការសុខសូឡើងខ្លាំងពិសេសការវិវត្តរបស់ចុងក្រោយនេះគឺថាមានអ្នកអានទៅចូលរួមអានច្រើនហើយអ្នករៀបចំកម្មវិធីនេះក៏មានគំនិតច្រើនច្រើនតែមួយទៀតយើងឃើញថាសម្រាប់នៃការអាន តាមរយៈការបំផុសគំនិតតាមរយៈសង្គមហ្វេសប៊ុកហ្នឹងគឺទទួលបានប្រជាប្រិយភាពច្រើនពីមនុស្យជំនួនមួយចំនួនហើយយើងកន្លែងមួយក្នុងទីស្រុងហ្នឹងហើយពលរដ្ឋមួយចំនួនមន្ត្រីរាជការមួយចំនួនហើយអ្នកសិក្សាស្រាវជ្រាវមួយចំនួនហ្នឹងក៏ចាប់ផ្ដើមបង្កើតគំនិតធ្វើយ៉ាងណាជំរុញឲ្យមានសកម្មភាពនៃការអានប៉ុន្តែបើយើងក្រឡេកមកជារួមទៅកាន់ទីជនបទវិញវានៅតែជាបញ្ហាចោតស្រង់ថាប្រព័ន្ធនៃការរៀបចំជំរុញការអានតាមសហគមន
ហើយក្មេងៗពីច្រើនហ្នឹងគឺថាពុកម្ដាយថាមិនទាន់យល់អំពីគុណតម្លៃនៃការអានចំណេះគុណអានហើយក្មេងៗពីច្រើនហ្នឹងគឺបាត់បង់ឱកាសនៃការសិក្សារៀនសូត្រហើយសឹងសេងអាហ្នឹងយើងឃើញថាសកម្មភាពហ្នឹងវានៅតែជាបញ្ហាចោទនៅកម្ពុជាយើងបាទទោះបីជាយល់ឃើញមន្ត្រីគ្នាជំនួយអត្រាការអាននៅស្រុកខ្មែរក៏ដោយក៏វាគ្មានទាំងអស់យល់ស្របគ្នាថាកិច្ចការពេលវេលានិងការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធនានាដើម្បីជំរុញការអានឲ្យ
ដែលធ្វើឲ្យពលរដ្ឋខ្មែរងាកមកចាប់អារម្មណ៍លើការអានលោកខុតសុខឿននេះគឺជាកម្លាំងចលករថ្មីមួយទៀតដែលដាក់រំលឹកក្រើនរំលឹកដល់អ្នកដែលមិនទាន់អានក្តីអ្នកដែលចូលចិត្តអានក្តីហ្នឹងឲ្យចាប់អារម្មណ៍ចំពោះការអានបើពីមុនគឺស្ងាត់ស្ងាត់អ្នកណាមានសៀវភៅអានតែអ្នកណាមិនមានសៀវភៅក៏ឲ្យ ទៅ ឥឡូវយើងមានTV អនឡាញផងយើងមានការតាំងពិព័រណ៍សៀវភៅផង
មានការផ្សព្វផ្សាយផ្សេងៗផងឥឡូវវាគឺជាគ្រឿងរំលឹកដែលធ្វើឲ្យមនុស្សចាប់អារម្មណ៍មកការហានចាប់អារម្មណ៍លើការហានអញ្ចឹងខ្ញុំគិតថានេះគឺជាមជ្ឈបាយល្អដូចថាវាជាស្គរមួយទូរៀងរាល់ឆ្នាំអំពីអំណែនអំណែនអំពីការហានហើយស្វាគមន៍មកចាប់អារម្មណ៍ការហានចាជាស្គរទូរៀងរាល់ឆ្នាំភាសាឲ្យមនុស្សអានប៉ុន្តែមួយឆ្នាំទូរតែម្ដងមួយឆ្នាំទូរតែម្ដង ខ្ញុំមិនចង់ធ្វើការប្រៀបធៀបជាមួយនឹងការអត់ទូងទេប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយគួរយើងទូងតែម្ដងប៉ុន្តែយើងមានប្រព័ន្ធផ្សព្វផ្សាយជួយផ្សព្វផ្សាយជួយបង្កើនឲ្យអាឡឺរហ័សថាល្បើអឺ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 អ
ដើម្បីលើកកម្ពស់ការអានប៉ុន្តែលោកចាត់ទុកទិវានេះថាជាមធ្យោបាយប្រយោលមួយតែប៉ុណ្ណោះដើម្បីជំរុញការអាននៅកម្ពុជាលោកកឹមចនាយល់ថារីករដ្ឋាភិបាលកម្ពុជាគួរតែដាក់ចិញ្ចឹមកូនយុវបាយបន្ថែមទៀតគឺវាជាសំណងគឺការជំរុញដល់ប្រយោលឲ្យដល់ជារូបភាពដូចជាយើងតាំងពីពោលថាឲ្យជាដើមនេះនឹងជារូបភាពមួយដែលជាប្រយោលហើយបាទវាលៀងមកមើលគ្រប់ទាំងពេញមិនតែអាចលៀងយល់បានគ្រប់ទាំងដល់ ទុកទីចង់បាត់ទេអានឹងជាបានផលបានផលមិនតែជាបានផលមិនមិនច្រើនតែទេលោកកឹមចនាបន្តដើម្បីជំរុញឲ្យមានចិត្តទៀតនឹងលោកត្រូវតែសាលារៀនឬគ្រូនឹងអគួរតែមានការដាក់កម្រិតជាក់លាក់សម្រាប់សិស្សហើយត្រូវតាមខែត្រូវតែអានឲ្យបានប្រមាណប្រមាណគាត់អីអានេះវាជាការប្រតិបត្តិ ជាស្ដែងគឺជាការប្រវត្តិផ្ទាល់រឿងនេះជាប្រយោលនេះហើយយើងធ្វើដូចជាធ្វើប្រយោលគឺជាថាទោះបីជាបានផលក៏វាមិនឲ្យជួយឲ្យទៅលឿនប្រមាណហើយសម្រាប់តែយើងធ្វើពីពណ៌ឬក៏យើងមានជំរុញឲ្យមានកណាល័យទាំងគ្នាយើងមានកណាល័យនឹងសក់ថ្ងៃយើងមានកណាល័យហើយសេវាគ្រប់សាលាប៉ុន្តែចាំតែទៅអាននេះយើងឃើញថា អត់មានតើតើអានទេដូច្នេះយើងជំរុញទៅខាងហ្នឹងប៉ុន្តែយើងអត់ជំរុញមនុស្សអត់ជំរុញដល់ស្ទាល់អត់មានការកំណត់ជាក់លាក់ទៅលើសិស្សឬទៅលើកូនចៅលោកយើងមានសិទ្ធិជឿទុកចិត្តស្ថាបនិកគ្រឹះស្ថានបោះពុម្ពផ្សាយមាញ់ពុកលោកកឹមចនាចង់ឲ្យរដ្ឋាភិបាលដាក់ចេញនូវគោលនយោបាយជំរុញការអានបន្ថែមទៀតនៅតាមសាលាសម្រាប់គ្រូនិងសិស្សប៉ុន្តែលោកខុតសុខឿនយល់ឃើញផ្សេង ខ្ញុំគិតថាហ្នឹងវាក៏ជាមួយចំណែកដែរប៉ុន្តែការហាមវាមិនមែនជាមិនមែនចាប់ដើមចេញពីការកំណត់ជាលៀបកតាបកិច្ចទេធ្វើយ៉ាងម៉េចឲ្យមនុស្សចូលចិត្តអានព្រោះការណាចូលចិត្តទៅមនុស្សមិនបោះបង់បើមិនជាការកំណត់ជាលៀបកតាបកិច្ចឬក៏ជាគេថាជាហូមវើកអាសាយ៉ាងម៉េចអាចពេលទៅចាប់គាត់លេងអានទៅវិញអញ្ចឹងវាត្រូវតែជំរុញទៅមិនឲ្យគាត់ចូលចិត្តអានអញ្ចឹងលើកទឹកចិត្តឬយ៉ាងម៉េចអាហ្នឹងខ្ញុំក៏មិនដ
mà đúng cho chất ở mức sản lãnh bằng cái án là vì nó thật thế chiến cái bằng khâm rước bằng chì là cái này cô ca ấy chẳng chịu bảo Lúc sẽ ai mà ní thập nực bằng là lại chả lạc Thầm vật đi còn thay chi mình nó còn xìa phải bình tĩnh của ngã mối đi Yên thờ đang tham mình nó chưa xe tầm lọt này cả án là phổ rõ chứ Mình toàn miên thần tu Nói ca vô làm con đường này này cả án thì Lọ hay phổ rõ khám ái Bởi cho người còn án trân tay Bởi cho con thả ổng vây được con đường này này cả án Thì mùi Thì tí trời thì cả trên người con dự bài dễ lẹn Chùm rôn như còn án Chỉ sẽ chùm rôn đằng tự cú Rồi hốt ba nào sử ba Ai còn vô là còn đằng thả cả án nó nguyên đầm lầy Phần tay bởi sân thì dương bình đọc ai phổ rõ nguyên đầm lọt để chuẩn anh Khi ông lợi dị ưu thiêu tha mình khóc Ây em bị cả bạc bó rồi Mà sân chia chuẩn rừng ở cô rốt Mình mạch làng khương đi Về sẽ bảo phòng ra Nhưng cơ thà lụt ra nạ tại Phải nâng ở lưu chi tốt ở cái cô mạng ai này Chẳng chỉ rốt nông trong như thà Trái thì đã chính quân dự quái Cô xu học đúng Đại chia sinh hạ thị cá Trái thầy rất tâm tăng Mình thà rất tâm tăng ở cụ nâng Để giúp cho tổng đại mạng trên chuẩn rừng cả an Mà đa chứ bảo thầy để giúp cho tổng đại Hồi sân nông tiêu sáu trái thầy khách khám thông thầy Chùm quên cả an nơi khăn ông xa lá Lô cổ xa linh nẹ nôm biệt Cô xuống áp rung dù vật chân nâng cây lá bầm phì Cá bật đọc tùm lọp an lý Cô xuống áp rung dù vật chân nâng cây lá Mà đa ông chanh nhầm ti ca thu tệ Nguyên nằm lấy cả an Và bọc sợ thân ạ thì bấy Cá nguyên nằm lấy cả xa rồi bọc sợ thì bầm mũi Thì dùm thì lưu tiếp chăm bạch nhìn nhìn Nên nông ta bọc cao ơn chàng Thầm ạ thì cả an phó
ទីកាមន្តោះគម្លាប់កម្មកោះវប្បធម៌នៃការអានពិសេសទីកម្រិតបឋមសិក្សាមកពិសេសគឺគ្រូបង្រៀនឡាបានរៀបចំបង្កើតបណ្ណាល័យជាបន្តបន្ទាប់រួមមានបណ្ណាល័យអាចឡាយបណ្ណាល័យនៅក្នុងសាលារៀនបណ្ណាល័យជាប់នឹងមន្ទីរពេទ្យដើមដែលអនុញ្ញាតឲ្យកុមារកុមារីទូទៅគាត់ចាប់ដើម របស់ក្រុមហ៊ុនអានពីមួយតាមរយៈការណែនាំបុគ្គលទី2តាមរយៈការបញ្ជូនណែនាំបុគ្គលទៅដល់នឹងសហគមន៍ទី3តាមរយៈការអាននិងជាកាតព្វកិច្ចនៅក្នុងថ្នាក់រៀនក្រៅពីជំរុញការអាននៅសាលាបើតាមលោករស់សាលីនក្រសួងអប់រំក៏បានជំរុញឲ្យមានការតែងនិពន្ធនៅតាមសហគមន៍ផងដែរអ្នកជំនាញចាត់ទុកការតែងនិពន្ធថាជាគូនឹងការអានព្រោះការអានមិនអាចរីកដុះដាលបានទេ ប្រសិនបើការតែងនិពន្ធគ្មានការអភិវឌ្ឍចំណែកការតែងនិពន្ធនិងអ្នកនិពន្ធក៏មិនមានកម្លាំងបង្កើតស្នាដៃផងដែរប្រសិនបើគ្មានអ្នកអានលោកស្រីស៊ូភីណាអ្នកនិពន្ធនឹងជាម្ចាស់គ្រឹះស្ថានបោះពុម្ពផ្សាយកម្ពុជាខ្ញុំគិតថាអ្នកនិពន្ធគឺទីមួយបន្តបង្កើនចំណេះដឹងនិងស្វែងដៃរបស់ខ្លួនជាជាអ្នកជាការ មិនមែនថាយើងជាអ្នកនិពន្ធហើយយើងចេះតែសរសេរខ្ញុំគិតថាមិនជាប្រការមួយល្អទេយើងត្រូវអានបន្ថែមទៀតដើម្បីស្រូបយកចំណេះដឹងអំពីអ្នកនិពន្ធផ្សេងៗទៀតដើម្បីយើងអាចបន្ថែមចំណេះដឹងនៃការសរសេររបស់យើងនឹងទី1គឺការស្រាវជ្រាវបន្ថែមទៀតពីហេតុការណ៍អំពីព្រឹត្តិការណ៍និងបញ្ហាសង្គមតែយើងគិតថាគួរតែធ្វើការឆ្លុះបញ្ចាំងនៅក្នុងស្នាដៃរបស់គាត់ ហើយខ្ញុំគិតថាទី3នឹងគឺកម្រិតឆ្នៃប្រឌិតដែលជាអ្នកនិពន្ធក៏ដូចជាសិល្បករផ្សេងៗទៀតដែរកម្រិតឆ្នៃប្រឌិតនេះគឺมันអាចជាប្រមាណទេចា៎កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ិនប៊ីយូជាក្រុមហ៊ុនផ្ដាច់មកកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសាកលវិទ្យាល័យឯកទេសនៅក
ម៉ាស៊ីនតកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ១របស់ប្រទេសជប៉ុនមានគុណប្រភេទតាមតម្រូវការរបស់លោកអ្នកសហគមន៍សារីរៀងខ្មែរលោកបន្លាផ្លៃឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលតេតតងទូរស័ព្ទលេខសុនចិត្ត7២២៣៩៩៣និងសុនដា២៣១០២៣៤ទេសនាព្រឹត្តិការណ៍កម្ពុជាការបង្ហាញពីកម្ពុជាមានអត្រាជំងឺថ្លើមនិងមហារីកថ្លើមខ្ពស់ជាងប្រទេសនានានៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់អង្គការសុខភាពពិភពលោកត្រូវបានគេមើលឃើញថាជាប់តាក់ទងទៅនឹងអរិយាប័ត្រនៃការទទួលទានគ្រឿងស្រវឹងការទទួលទានគ្រឿងស្រវឹងរបស់ពលរដ្ឋខ្មែរមានចរិតលើសពីអ្វីដែលជាការសប្បាយនិងមិនសូវជាមានការគិតគូរពីការប្រឈមមុខចំពោះសុខភាពរបស់ខ្លួនទៅថ្ងៃអនាគតទេសូមបញ្ជាក់ស្ដាប់បទវិភាគរបស់ញឹមសុផល ផ្ដាំចេញពីអង្គសិក្ខាសាលា១រយៈពេល៣ថ្ងៃនៅមន្ទីរពេទ្យកាលម៉ែតចាប់ពីថ្ងៃទី៦ដល់ថ្ងៃទី៦ខែកុម្ភៈឆ្នាំ២០១៧ស្ដីពីបច្ចេកទេសអង់ដូស្កូពីក្នុងការធ្វើរោគវិនិច្ឆ័យនិងព្យាបាលជំងឺមហារីកប្រព័ន្ធរំលាយអាហារនិងថ្លើមហើយមានការកត់សម្គាល់ថាអត្រាជនកម្ពុជាបានកើននិងស្លាប់ដោយសារជំងឺមហារីកថ្លើមខ្ពស់ជាងគេនៅតំបន់អាស៊ីអាគ្នេយ៍នោះ ធ្វើឲ្យមានការគិតថាបច្ច័យអាក្រក់ដែលបណ្ដាលឲ្យកើតជំងឺទាំងនេះកំពុងញោមញីសង្គមខ្មែរខ្លាំងក្លានៅឡើយនោះគឺការទទួលទានចំណីអាហារមិនមានអនាម័យនិងភេសជ្ជៈមានសូរ៉ានិងស្រាបៀរដែលជាគ្រឿងស្រវឹងដ៏ពេញនិយមការបង្ហាញរបស់អង្គការសុខភាពពិភពលោកដែលថាជំងឺមហារីកថ្លើមកើតមានខ្ពស់ចំពោះប្រជាជនកម្ពុជាក្នុងចំណោមប្រជាជាតិនៅក្នុងតំបន់ ត្រូវបានក្រុមវិជ្ជាបណ្ឌិតនានាគិតថាប្រជាជនខ្មែរទទួលទានស្រាច្រើនក្នុងមួយថ្ងៃមួយថ្ងៃនិងមានអរិយាប័ត្រខុសប្លែកពីជាសាសន៍ដទៃជាការកត់សម្គាល់ជនជាតិខ្មែរមួយចំនួនទទួលទានស្រាឬស្រាបៀរប្រៀបបានការធ្វើអត្តឃាតខ្លួនឯងដូចឆ្នោតដែរចំណុចនេះត្រូវបានគេឃើញនៅក្នុងកម្មវិធីសប្បាយៗនានាឬក៏នៅក្នុងពិធីបុណ្យធំៗគឺនៅពេលដែលមានការលើកកែវ ហាក់ដូចជាលើកសំឡាប់គ្នាពោលគឺលើកឲ្យដាច់ឲ្យអស់ពីកែវដើម្បីអួតគ្នារកអ្នកខ្លាំងរកអ្នកខ្សោយហើយទីបំផុតបង្កើតបរិយាកាសហូរកញ្ជ្រៀវឡើងប្រកបដោយក្តីរីករាយទាំងមុខស្ពឹកភ្នែកបើកមិនចង់រួចវាជាប្រពៃណីទៅហើយនៅពេលដែលមានការជួបជុំញាតិមិត្តតាមរយៈពិធីនីមួយៗដែលមានការទទួលគ្រឿងស្រវឹង ប្រពៃណីបែបនេះត្រូវគេមើលឃើញថាជាកំហុសឆ្គងជុំវិញបញ្ហាសុខភាពសាធារណៈ
ទិដ្ឋភាពដូច្នេះខុសប្លែកពីពលរដ្ឋនៅប្រទេសដទៃដែលការទទួលទានគ្រឿងស្រវឹងរបស់គេបង្ហាញពីការសប្បាយពិតៗដោយមិនទទួលទានច្រើនហួសហេតុពេកឬក៏មិនទទួលទានដែលនឹងអាចបង្កគ្រោះថ្នាក់ដល់ខ្លួនមួយវិញទៀតនៅប្រទេសមួយចំនួនលើពិភពលោកការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងគឺមិនមានតែម្ដងប្រទេសមួយចំនួនទៀត ការផ្សាយពាណិជ្ជកម្មគឺគ្រាន់តែបង្ហាញត្រឹមម៉ាកស្រារបស់គេប៉ុណ្ណោះផ្ទុយទៅវិញនៅប្រទេសកម្ពុជាការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងគឺធ្វើឡើងតាមបែបជំរុញជាហេតុធ្វើឲ្យអាកប្បកិរិយាឬឥរិយាបថនៃការក្រេបគ្រឿងស្រវឹងក៏ប្រែប្រួលទៅតាមបរិបទនៃការផ្សាយដូច្នោះដែរជាឧទាហរណ៍ការទិញគ្រឿងស្រវឹងច្រើនកេះ ដែលការធ្វើដូចនេះគឺជាការអូសទាញនិងជំរុញឲ្យមានការទទួលទានកាន់តែច្រើនទោះយ៉ាងណាគេមិនអាចបន្ទោសទៅលើក្រុមហ៊ុនអាជីវកម្មលើគ្រឿងស្រវឹងបានទេលើករណីនេះគឺវាអាស្រ័យទៅលើការគិតរបស់អ្នកទទួលទានផ្ទាល់ខណៈដែលមានការបើកដៃឲ្យក្រុមហ៊ុនស្រាបៀរផ្សាយពាណិជ្ជកម្មដោយចំហក្នុងចំណោមពលរដ្ឋខ្មែរដែលចំណេះដឹងរបស់ពួកគាត់នៅមានកម្រិតនៅឡើយតកតងទៅនឹងការទទួលទានគ្រឿងស្រវឹងនេះដែរកន្លងមកអង្គការចលនាសុខភាពកម្
ដែលត្រូវបាត់បង់ទៅលើគ្រឿងស្រវឹងទី 3 គឺអំពើហិង្សាក្នុងគ្រួសារដែលអំពើហិង្សានេះកើតឡើងកាន់តែញឹកញាប់ហើយកាន់តែមានសភាពធ្ងន់ធ្ងរទៅ 4 ចុងក្រោយគឺការបាត់បង់ជីវិតប្រមាណជា 300 នាក់ក្នុងមួយឆ្នាំបណ្ដាលមកពីគ្រោះថ្នាក់ចរាចរណ៍ដោយសេពគ្រឿងស្រវឹងនិងធ្វើឲ្យខាតបង់ថវិកាប្រមាណជា 40 លានដុល្លារ ជាសរុបមកការលើកឡើងរបស់អង្គការសុខភាពពិភពលោកដែលថាពលរដ្ឋកម្ពុជាមានអត្រាកើតជំងឺមហារីកថ្លើមខ្ពស់ជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍គឺវាស៊ីគ្នាទៅនឹងទឡ័យករបស់ក្រុមគ្រូពេទ្យនិងអ្នកជំនាញនានាដែលថាបញ្ហានេះវាជាប់ទាក់ទងយ៉ាងច្បាស់ទៅនឹងការទទួលទានគ្រឿងស្រវឹងមួយទំហឹងរបស់ពលរដ្ឋខ្មែរ ដូច្នេះការទទួលទានគ្រឿងស្រវឹងគឺជាតម្រូវការខានមិនបានរបស់ពលរដ្ឋលើពិភពលោកក៏ប៉ុន្តែតម្រូវការគ្រឿងស្រវឹងគួរតែធ្វើឡើងនៅក្នុងរូបភាពមួយច្បាស់លាស់មិនច្រើនហួសហេតុពេកពោលគឺមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពជាការពិតការក្រេបគ្រឿងស្រវឹងគឺជានិមិត្តរូបនៃការសប្បាយការរាប់អានគ្នាតែគេគួរគិតពីបញ្ហាប្រឈមដែលនឹងអាចកើតមានផងដែរ ព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិស៊ូបារាំង RFI ទស្សនៈព្រឹត្តិការណ៍ពិភពលោក ទីលោកទី1ដែលតុលាការយុទ្ធធរអន្តរជាតិជាតុលាការអន្តរជាតិរបស់អង្គការសហប្រជាជាតិបង្ខំចិត្តពិនិត្យមើលសំណុំរឿងចោទប្រកាន់ដោយរដ្ឋមួយគឺរដ្ឋអ៊ុយក្រែនទល់នឹងរដ្ឋមួយទៀតគឺរុស្ស៊ីថាគាំទ្រដល់ពួករដ្ឋទឹកដីរុស្ស៊ីនិយមនៅប៉ែកខាងកើតអ៊ុយក្រែនដែលត្រូវក្រុងគៀវចាត់ទុកជាពួកភេរវជននិងអនុវត្តនយោបាយរើសអើងចំពោះបណ្ដាជនអ៊ុយក្រែនរស់នៅទាបកោះគ្រីមេទាបកោះដែលអ៊ុយក្រែនបន្តច
ដែលបានចូលរួមក្នុងការជួបជុំអន្តរជាតិនេះអាចពន្យាពេលដល់ច្រើនខែសូមស្ដាប់កៅឆាយារីកាពីទីក្រុងមូស្គូចំណុចមួយដែលសម្គាល់អង្គសវនាការនៃតុលាការនេះគឺមានការចូលរួមផ្ទាល់របស់រុស្ស៊ីដែលតាមធម្មតាតែងបានធ្វើហីចំពោះតុលាការលើកមុនជាច្រើនតាក់ទងនឹងខ្លួនគឺថ្ងៃ6មីនាដែលតុលាការយុតិធម៌អន្តរជាតិនោះ បានចាប់ផ្ដើមស្ដាប់ពាក្យបណ្ដឹងអ៊ុយក្រែនដែលទម្លាក់នីតិទទួលខុសត្រូវលើរុស្ស៊ីចំពោះការគ្រប់គ្រងដល់អំពើភេរវកនិយមនិងចំពោះការរើសអើងដែលប្រឆាំងនឹងរដ្ឋអ៊ុយក្រែនពិតជាតាមទិសដៅនេះដែលចៅក្រមប្រធានតុលាការបានបើកអង្គជំនុំស្ដាប់សំណុំរឿងដែលចោទរុស្ស៊ីថាមិនគោរពតាមអនុសញ្ញាអន្តរជាតិស្ដីអំពីការប្រយុទ្ធទល់នឹងការផ្ដល់ហេរញ្ញប្បទានដល់ពួកភេរវកជន នឹងអនុសញ្ញាអន្តរជាតិស្ដីអំពីការកំទេចរាល់តែការរើសអើងគ្រប់សន្តានទាំងអស់បានឡើងថ្លែងក្នុងអង្គជំនុំនេះមុនគេ
คือลูกสไลอันุรัฐมนตรีการบริติเยเลนนาเซตคัลได้ดำเนินไอพีคีอุยเครนกวดลึกล้างจีอาดสหพันธ์รัสเซียบานบอมปีนลือฉบับอันตรายจิตบานปราศจากมนุษย์ยังหลุมลุบบ่าวปลอดจึงงวยดอกครมประดับโวตโคฉบับในลือแดนแต่อุยเครนหนึ่งในทีปก็กรีเมย์ได้กันกับดาวมอสโกอุยเครนปัจจุบันนั้นสกรรมอภิบาลนี้ปีค้างรัสเซียออกไปฉน้ำเฮย จำนายอุรุสีไต้หวันปฏิเสธมันจะตัวสกอสกรรมอภิปรายในมลหอยบานจิอุยเครนได้พิปดังเตือนตุลาการอันตรายจิตระบบองค์การสหประชาชาติสำหรับกรงกิ้วเมียนอวัยกู้อิมุนเตลเลยตาระบบได้หายถ่าซาทินรถไฟประกาศโดนเน็ตนั่งดูกันบานอาวุธปีนามอกอุยเครนได้ถูกนำนายประพฤติในจุ่มลูกบัดมองปูรถคลุนออกจีนปอปปอนเนตเฮย สมตุลาการอันตรายจิตระบบองค์การสหประชาชาติเอาชัดวิธีนาการบรรดาสันติบรรทุนแต่ไม่ก้มบรรดาอีเอาจุ่มลูลุงกันแต่เชื่อเชื่อใจตื้อหนึ่งกันแต่ที่ด่าลูกไทยบรรทุนหมกไทยพรหมปีมีเนียคือดาวินพิกิรุสีลายมิตรดังกูจุ่มหกหลุนแต่งชรานเจ้าก้าเจ้าประการระบบอุยเครนได้ถ้ารัสเซียกวมตัวใส่หนาดอกเพชรอันยุ่มหนึ่งตอลาวุธใส่หนาดอกดอมบอลไปข้างกายอุยเครน ตามสมัยในยุคเดปัตเตมองคังประชุมหนึ่งการกุมเรียนสมัยในกระทรวงการบริติรุสีลูกอิลยาโรกาเชตมูลเฮดเป็ดในจุ่มดูยูเทียนในดับมอนคังการอุยเครนเหมือนเมินโมปีสกรรมอภิมอสกูดีแต่คือโมปีรอดประหาในกรงกิ้วชนำปีปอนดับบุญพฤติการในอุยเครนเหยียดเศร้าเนตกรรมแต่นอมออยมินเนตสลักรุนสลับอย่างฉลาดปีมันนั่งอุยเครนตั้งกูดัง บ่มพลอนตุลาการอันตรายจิตระบบองค์การสหประชาชาติเอายุลโคอัมปีมูลเฮดเป็ดประกอบในพฤติการนี้คือจุ่มรูปประดาวอาวุธชักดำในอาณาทุกอุยเครนประชังบรรดาจุนในตะบนข้างกายอุยเครนได้คัดค้อมการปีขลุนตุนหนึ่งปุ๊ได้บานพลอมยกอำนาจตามระยะปฏิบัติปัวชนำปีปอนดับบุญลูกอิริยาโรกาโชกนุกบอตอันตรากุมขลุนสังกัดคุณธา มีสถาบันรับมาหมุยหรืององค์การนำหมุยบอสไรสถานการณ์ในไปข้างการอุยเครนท่าจีเพียรยุ่งฉลอยแบบโดยเฉพาะเพียรและยุ่มกรอนไตจีระบังสำหรับอาญาทุอุยเครนบ่งกระดาบรถโตวาซิเบลเตะตรงหนึ่งพิจารระบบกรงกิ้วได้ทำมอสกูปลอดลาพุตเตอร์ดับบังข้างการอุยเครนนุ๊กดำนางดูซีรีบรอบท่าประพุปาทอมตีมวยในอาวุธสำหรับปุยูทีดับบังข้างการนุ๊กคือเครื่องอาวุธได้มันซ้อนตุกในอุยเครน เราพิสหาพิสูจน์พิสรุ่มเตยขนมชั้นมวยป้องประมุ่นลอยไก่สมุยแต่มวยพิธีทำในอาวุธนี้คือเลี้ยตุกนอนดงรายชาชาในดัมมอนคางกายหนุ่มมลหอยบานชีวิตเสียเสียงของไตปูอุติมในตีนุเต็มรองประพุมวยทิศคือเกิดอันตรายบานปีกองโตปุยเกรนสตอลจำในตำนานดุสิมินาจิตคือลูกโรมันโกลดกินชีในยุคเดปัตตมังฉบับในกระทรวงการบริติโดยบรรเจงยุบอลอมพีสมงปูอุยเกรน สมอิตุลาการอันตรายจิตชัดวิธีนาการบรรทออาสันที่บรรทอนกัดสังกัดมอสกูมันเคยเมียนมูลฐานนี้แต่ไหนหรือมูลฐานพัฒนาในยุคไหนนะสำหรับจำนัดการแบบนี้เลยซาลกรอมได้หนึ่งเช่นดาวตุลาการอันตรายจิตระบบองค์การสหประชาชาติจุ่มเป็นพิวันตังอุยเครนคืออาสไรมันเสกได้สันนิษฐานเปลี่ยนยกโดยใช้กรอมจำนวนปรับปรามรุกในตุลาการนี้แต่ซ้อมล้างตามกูการโดยต่อตื่นใบเนี้ยตำนางออยทวีปอาฟริกปีเนี้ยตำนางออยทวีปอเมริกาลาตินใบเนี้ยตำนางออยทวีปอาซี ปีเนี่ยตำนางเอาทวีปอาซีปรามเนี่ยตำนางเอาเอโรปคางเล็กหนึ่งโปรตีได้รวมกระดับสหรัฐอเมริกาแคนาดาออสเตรเลียนิวซีแลนด์หนึ่งปีเนี่ยทิพย์ตำนางเอาเอโรปคางเกิดสำหรับวิชูบารัง RFI ปีพบโลกทัดในขนมได้ระบำโลกเนี่ย เดสนาซาโปดามิสในตีเดสนาซาโปดามิสระบาดจุยงในทางไอศกนี้คือจีเอพีและระบาดเฮงยดัมโซมิจิงซับโดยต่อเต็งกษัตริย์จีปิซาขมาในทางนี้สมรรถน้องพนิสโซเซปีกระดาปะสมปรุจิตดานเหมือนพร้อมปโดปิสลาวโดเมคมมาราปะดะเมคมมาราเรียกษัตริย์ขมาถามเจียงจำนองเชิงปอขมาในตุปอมกตายมาดองถ้าปะประชังปะได้สายเหมือนพร้อมปโดปิสลาวหนึ่งออมดาวจำนองเชิงรองท้าเมคมปะการอำนาจเก่าตัว ตำแหน่งกษัตริย์ทรงเป็นป้อได้อัตบอดเรื่องนี้ในตัวปฏิบัติดาวิอ้างท้าคณะปะสังครูจิตมันพร้อมพลัดโดซานโยบายที
ចំពោះកាសែតខ្មែរថាមដែលបានសម្ភាសអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយ៉ែមពញរិទ្ធយល់ឃើញថានេះគ្រាន់តែជាពាក្យស្លោកមិនមែនជាគោលនយោបាយទេពាក្យនេះពុំមានការញុះញង់ដោយគណៈបកប្រជាជនលើកឡើងទេរីឯភ្នំពេញប៉ុស្តិ៍បានយកសម្ដីរបស់អ្នកនាំពាក្យគណៈបកសង្គ្រោះជាតិមួយរូបទៀតគឺលោកយឹមសុវណ្ណទៅសរសេរថាពាក្យស្លោកនោះគឺគេសម្ដៅទៅលើមេឃុំណាដែលបំរើបតិថាបើមេឃុំទាំងអស់បំរើរីហើយមានអីចាំបាច់ត្រ
ពាក្យស្លោកនោះមានលក្ខណៈប្រមាថមាក់ងាយនិងញុះញង់កាសែតកម្ពុជាថ្មីរំលេចចំណងជើងធំធំពណ៌ខៀវនៅក្រមមុខថាគណៈបកសុគ្រោះជាតិមើលទៅបែបជាមិនរួចពីការឡើងតុលាការរីឯកាសែតខេមបូឌីដេលីបន្តលើកឡើងពីការចោទប្រកាន់របស់គណៈបកកណ្ដាលអំណាចទៅលើគណៈបកប្រឆាំងថាពាក្យស្លោកនោះមានចរិតញុះញង់ដើម្បីបញ្ឆេះឲ្យមានការបែកបាក់ នឹងរៀបរាប់ពីមេឃុំចៅសង្កាត់រាប់រយនាក់ចុះហត្ថលេខាលើលិខិតប្តឹងដែលស្ទើរតែដូចគ្នាកាសែតកម្ពុជាថ្មីវិញដែលស្និទ្ធនឹងបកគ្រប់គ្រងរដ្ឋក៏ចាប់អារម្មណ៍សរសេររឿងនេះដែរដោយចេញចំណងជើងពណ៌បែបឈាមនៅក្របមុខដោយសេចក្តីថាមេឃុំចៅសង្កាត់ស្ទើរតែទូទាំងប្រទេសចេញញត្តិកោតទោសសារនយោបាយដូរមេឃុំបំរើបកដាក់មេឃុំបំរើរាស បន្ទាប់មកជាសរសេរនៅលើចំណងជើងថាមានមេឃុំចៅសង្កាត់ស្ទើរតែទូទាំងប្រទេសក៏ពិតមែនតែនៅក្នុងអត្ថបទសារការរបស់ខ្លួនគឺបញ្ជាក់ថាមានប្រមាណតែជាង300នាក់ប៉ុណ្ណោះនៅទន្ទឹមនឹងអត្ថបទនេះកាសែតកម្ពុជាថ្មីដដែលបញ្ចេញការយល់ឃើញរបស់អ្នកនាំពាក្យគណៈប្រជាជនកម្ពុជាដោយសរសេរអត្ថបទដាច់ដោយឡែកមួយទៀតថាលោកសុកអេសានចាត់ទុកលោកសំរងស៊ីថាជាមនុស្សចង្រៃតាំងតែពីដើមរហូតមក ចំពោះការចាត់ប្រកាសដូចនេះកាសែតកម្ពុជាថ្មីបានសម្អាងហេតុផលចំនួន5ចំណុចដែលសរសេរលម្អិតនៅទំព័រទី5របស់ខ្លួនចេញឆ្ងាយពីរឿងនយោបាយចូលទៅដល់បញ្ហាប្រជាពលរដ្ឋនៅខេត្តស្ទឹងត្រែងឯណោះវិញម្ដងកាសែតភ្នំពេញប៉ុស្តិ៍និងកាសែតខ្មែរថាមបានចេញអត្ថបទព្រមៗគ្នាថាពលរដ្ឋរងគ្រោះពីផលប៉ះពាល់នៃទំនប់វារីអគ្គិសនីសេសានក្រោមពីមិនព្រមទទួលយកសំណងហើយក៏មិនព្រមចាក់ចេញដែរតាមកាសែតភ្នំពេញប៉ុស្តិ
ដែលមានការបែកបាក់ការបែកបាក់នេះគឺជាការបែកបាក់ដោយសារតែ ការមិនព្រមចាក់ចែងនេះត្រូវកសែតខ្មែរថាមពន្យល់ថាដោយសារតែពួកគេទាំងនោះដឹងឮពីការត្អូញត្អែររបស់អ្នកដែលបានចាក់ចែងទៅពីមុនសារព័ត៌មានកម្ពុជាថ្មីឲ្យដឹងថាអតីតមន្ត្រីឆ្នាំព្រំដែនកម្ពុជាម្នាក់ត្រូវតុលាការវៀតណាមកាត់ទោសឲ្យជាប់ពន្ធនាគារ25ឆ្នាំបន្ទាប់ពីបានបាញ់ជនជាតិវៀតណាមម្នាក់ស្លាប់និងម្នាក់ទៀតរងរបួសនៅក្នុងទឹកដីខេត្តអាងយ៉ាង ទន្ទឹមនេះកសែតកម្ពុជាដេលីអូវិញបានចោទសួរប្រធាននាយកដ្ឋានច្រកព្រំដែនខេត្តតាកែវនិងខេត្តអាងយ៉ាងជុំវិញពីការសុំធ្វើបច្ចាប័នតែគ្មានការអត្ថាធិប្បាយ ដែលត្រូវទៅនឹងរឿងវៀតណាមនេះដែរនៅខេត្តព្រៃវែងវិញកសែតកម្ពុជាថ្មីឲ្យដឹងទៀតថាមន្ត្រីច្រកបើកឲ្យឈ្មោះវៀតណាមសម្រុកចូលទិញស្រូវនៅក្នុងខេត្តព្រៃវែងតាមច្រកអន្តរជាតិកោះរកាលោកអ្នកស្ដាប់យើងសូមបញ្ចប់នាទីទស្សនៈសារព័ត៌មានរបស់យើងនៅថ្ងៃនេះដោយអត្ថបទមួយរបស់ក្នុងពេញប៉ុស្តិ៍ភ្នំពេញប៉ុស្តិ៍បានបូកសរុបពីចំនួនចំពោះវិស័យឧស្សាហកម្មឆ្នាំ2016គឺថាមានជាង9000លានដុល្លារដោយមាន